សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនេះខ្ញុំមកដល់ហាងពេជ្រតារាត្រីនៅខាងសាខាច្បងអំពៅអញ្ចឹងចង់ដឹងថាថ្ងៃនេះគឺយើងមានអីកម្មវិធីអីពិសេសនេះខ្ញុំមកបង្ហាញជូនបងប្អូនទាំងអស់គ្នាផងដែរតែនតែនតែនបងប្អូនឃើញហើយចាការទិញមាសទិញពេជ្រគឺមិនត្រឹមតែបានល្បងល្អព្រោះឯងក៏តែយើងបានជាមួយនឹងរង្វាន់ដ៏សំខាន់សម្រាប់ទៀតអ្វីដែលសំខាន់បំផុតនឹងថ្ងៃនេះគឺយើងចែកអបរគុលរង្វាន់ម៉ូតូជូនអតិថិជនដែលគាត់បានលូកចូលទៅក្នុងប្រអប់ធុងឆ្នោតចាប់ព្រាមត្រូវព្រាមតែម្ដងដោយគ្រាន់តែទិញជាមួយនឹងមាសក៏បានពេជ្រក៏បាននៅក្នុងខាងយើងនេះបងប្អូនខ្ញុំមែនបងអញ្ជើញបងអញ្ជើញចា៎បើគ្រាន់តែយើងជីវអស់ចាប់ពីមួយជីឡើងទៅគឺយើងបានទទួលនៅរង្វាន់តាមរងបងប្អូនណាចា៎ហើយនៅក្នុងនោះយើងមានរង្វាន់រហូតដល់2ស្ទូនបើសិនជាបងប្អូនទិញចាប់ពីមួយជីឡើងទៅបងប្អូនអាចចាប់ជាមួយនឹងរង្វាន់លោកចាក់ភ្លាមៗបានហើយបន្តមកទៀតសម្រាប់អ្នកដែលគាត់ជាវចាក់ពី2000ដុល្លារឡើងទៅគឺយើងនឹងមានរង្វាន់ដើម្បីចាប់សងសំណាងយករថយន្តចាតម្លៃរាប់ម៉ឺនដុល្លារទៀតនៅក្នុងខែ3នេះផងដែរតោះឥឡូវនេះយើងចង់ដឹងថាតើម្ចាស់សំណាងរូបណាដែលខ្លាចទៅជាមហាដែលខ្លាចទៅជាម្ចាស់ម៉ូតូចារបស់ខាងពេជ្រយើងខ្ញុំចាអញ្ចឹងសូមអញ្ជើញណាចាជំរាបសួរចាកាប់ជើងរបោកាប់ជើងមកអត់អីមកជើងចាហ្នឹងហើយបងជើងខាងមួយបងជើងចាហ្នឹងហើយឥឡូវបងជឿអីគេដែរណានៅនេះជឿសាបងមីហ៎មីចាមីហើយដល់ពេលហើយកំងហើយលេចតែលូកទៅចាប់ទៅត្រូវប្រាប់ចាអូយសំឡេងតែមកអាចស្រ័យបងឈ្មោះអីមកពីភូមិណាភូមិណាទេហ៎មកពីស្អាងហ៎អូចាដោយសារយើងឡើងរវល់ពេលអ្នកខមមិនចូលយើងតែចែកបងដល់ណាមកចែកម៉ូតូគេនៅស្អាងផងចាតាមប៉ុតបងចាំតាមបងទៅចែកតាមមកផ្ទះចាគេថាខ្ញុំចង់ទៅដូចគ្នាមិនតែរវល់ចាអូខេឥឡូវនេះបងសូមជំរាបឈ្មោះទៅកាន់បងប្អូនយើងបន្តិចទៅថាបងមានឈ្មោះអីហើយនៅតំបន់ណានៅភូមិអីចឹងណាបងចាសូមប្រជុំណាបានបានបងជើញចូលមកបងខ្ញុំមកសុំខ្ញុំមកសុំចាចាចាបងចាមិនសួរចាថ្ងៃនេះមកតែគ្រូសាតែម្ដងមកតិចអីគេដែរសូមមកតិចមើលយកប្រអប់មកទៀតមិនធម្មតាបងប្អូនចាវ៉ាវអូស្អាតខ្លាំងមែនតើបងប្អូននេះចានេះអូយស្អាតខ្លាំងខ្លាំងហ្មងបងអើចានេះបងប្អូនអរគ្នាគាត់ទិញជាមួយនឹងមាសនៅខាងយើងចាលោកចាក់លៀមលៀមអធិស្ឋានបងប្រុសបងស្រីបងប្រុសនៅខាងណាដែរនៅភូមិអីស្រុកអីភូមិអីដែរបងនៅភូមិពុំអង្កែតស្រុកកានភូមិមានឈ្មោះអីដែរបងប្រពន្ធឈ្មោះននចំណាគឺឈ្មោះចាស់ចាចាហើយពេលដែលបងមកជាវនេះបងមានអារម្មណ៍ថាចង់មានអារម្មណ៍ថាបានរង្វាន់ទៅផ្ទះវិញអត់បងអត់នឹកស្មានអត់នឹកស្មានដល់ពេលបុគ្គលិកគាត់ហាន់ចាក់បងចាំស្នាមខ្ញុំអត់ចង់ជឿណាដល់ពេលខ្ញុំចាប់ទៅលើត្រូវត្រូវម្តងអត់ដល់កគ្រប់មកដល់ពេលទៅធ្លាប់តែមើលការឡាយដូចឃើញគេចាំចាំបងអរគុណជួបលោកមុនឯងខ្ញុំអើលចង់រំចាំត្រឹកតែបើថាអ្វីដែលសំខាន់គឺសោកស្ដាយមែនតើអត់បានទៅជួយដល់ផ្ទះបងតងមិនសូវទៅផ្ទះអាភូមិនេះអាភូមិនេះឈ្មោះបងមកភូមិជីកាក់ទីសួរបានថាបានថាគាត់មកចែកឬក៏ទីចែកខ្ញុំដឹងចង់យ៉ាងណាចែកតាអត់ទេស្អែកនេះគឺស្អែកហ៎ក្រុមការងារដឹកឲ្យដល់ផ្ទះបងតបអើគាត់ថាជួបខ្ញុំសិនចាអរគុណច្រើនបងឥឡូវទុកសិនឥឡូវសុំមួយឆ្នាំតិចណាបងណាចានេះបងចានេះយើងអត់ត្រូវការទៀតឲ្យច្រើននេះដោយសារស្លឹកឆ្នាំនេះគឺបងលោកចាក់តបខ្លួនឯងតែម្ដងចាពិតពិតមកចាមានស៊ីសុខមួយទេចាគឺថ្ងៃនេះបងទិញបើអត់បើជួយ2000ទេ
4000ជាងបានឆ្នោតមកស្លាប់ទៀតចាបានឆ្នោតសំណាក់យកឡានមួយទៀតដែរបងប្អូនអរគ្នានេះគឺជាដូចខ្ញុំនិយាយមិញអញ្ចឹងចានេះគឺជាឆ្នោតរង្វាន់សម្រាប់លោកចាក់ភ្លាមភ្លាមចាអញ្ចឹងបងស្រីបងប្រុសគឺគាត់អ្នកណាគេដែលចាក់ដែរពីអ្នកមានចាក់លោកចាក់អ្នកណាគេអ្នកអ៊ុតដែរគេចាបងប្អូននេះចាលោកចាក់ភ្លាមភ្លាមត្រូវភ្លាមភ្លាមប្រកុលឲ្យតែម្ដងចាហ្នឹងហើយនេះបងប្អូនចាំព្រៀងប៉ិតប្រកបចាហើយពេលនោះអត់អត់លឹកស្មានសោះហ្មងស្មានបុគ្គលិកគាត់ពួកគាត់ថាបងត្រូវរង្វាន់បងលឹកអត់លឹកស្មានណាពេលខែគាត់ចឹងមកដល់ពីខែត្រូវចឹងប្រធានហ្មងប្រធានចាប្រធានចាហើយបងនៅស្អាតប្រហែលយើងចូលមកនេះទៅចាអរគុណច្រើនបងប្អូននេះគឺជាសាខានៅខាងច្បាប់អំពៅណាបងប្អូនណាសាខាទី2របស់ហាងពេជ្រតនាត្រីអញ្ចឹងអរគុណបងស្រីច្រើនអញ្ចឹងចូលរួមអបអរបងស្រីណាចាខ្ញុំនិយាយដល់បងជាមួយឡើងចានេះបងគឺយើងប្រកល់ជាមួយនឹងឯកសារជូនបងដើម្បីឲ្យបងប្តឹងពីដៃទី1ឲ្យឯកសារដើម្បីប្រកល់ជូនបងបានប្រកល់ជូនបងហើយទី2ជាមួយនឹងចាហើយស្អីគេក្តាប់គុណដើម្បីចាអ្នកក្តាប់គុណដើម្បីឲ្យគាត់យើងធ្វើស្លាកលេខឈ្មោះគាត់អីគាត់ទាំងអស់ទៅចាដល់បងអញ្ជើញឲ្យពិតពិតហ្មងបងប្អូនណាចាមិនធម្មតាទេអូញ៉ាក់សាច់ហ្មងបងប្អូនចាបើមិនជាយើងត្រូវទិញមាសទិញពេជ្រទៅកន្លែងផ្សេងអស់រពន្ធតែមានស្នោមតែក៏អត់មានបានសងសំណាងអញ្ចឹងកន្លែងនេះគឺថាពិសេសមែនតែចាទំនុកចិត្តហើយបានជាមួយនឹងរង្វាន់ទៀតបងប្អូនចាស្ដាយបងអើយនិយាយទៅស្ដាយមែនតើចង់ទៅមែនតើហ្មងណាចាំឲ្យសហការីយើងទៅដល់ទៅគាត់ឃើញតម្លាក់គោផ្អើលដែរពីជាចាំបងទៅជឿជឿក៏ដល់ជឿតែម្នាក់ចង់ឃើញមុខបងតោះចង់ឃើញតោះចាអរគុណច្រើនបងណាតោះទុកផ្លាក់លេខនេះទុកធ្វើផ្លាក់លេខ1មែនទេអូយអីទៅសុំសុំកណ្ដាលជូតមកមួយមកអូនគេណែមកសុំទៀតនេះបងជួយដៃសិនមកកាន់បងខកចូលទៅទីនោះមកโอเคบ้องบ้องขอค้ำอันนี้ด้วยเด้อเออโอเคเพิ่มไปบ้องเพิ่มไปចូលដំណាក់ទៅប្រកាសឡើងខ្លះហើយឥឡូវចង់ឲ្យបងចេញពីចំណាប់អារម្មណ៍នៅពេលនេះហើយក៏ចង់ផ្ញើសារទៅកាន់បងប្អូនមកទេជុំផុតហាងនេះពេញតិចណាបងណាចាខ្ញុំចានិយាយទៅនិយាយទៅមានលុយចាប់ពីមួយជីមកអញ្ចឹងហ្នឹងបងអីសងដំណាក់បានដូចខ្ញុំអញ្ចឹងចាអត់មានគូផលខកបងអីទេប្រកាសមែនហើយខ្ញុំមកតិចខ្ញុំមានទំនុកចិត្តខ្លាំងគាត់គឺខ្ញុំតិចអត់ខំណាស់ចាអាយសូមឲ្យគាត់អរគុណច្រើនបងអរគុណណាស់ហើយបងចេញចូលទៅក៏សុខសប្បាយរស់ជីវិតបានហេងហេងទាំងអស់គ្នាជាពិសេសបងយកពេជ្រខ្ញុំមានពេជ្រខ្ញុំទៅព្រើនឹងអស់ហេងហេងទាំងណាអរគុណបងចាប់តែឡើងបងបានហេងមែនហេងមែនបងហេងហេងអាចចាប់ភ្លាមភ្លាមក៏ហេងអាយកទៅដល់រស់ជីវិតបានក៏ហេងដែរចាចាចាអរគុណបងប្អូនអរគុណចង់បានមានពេជ្រល្អល្អសូមគុំភ្លេចណាចាហាងពេជ្រតាឡាទ្រីចៃរង្វាន់ពិតៗជូនបងប្អូនទាំងអស់គ្នាតែម្ដងអរគុណច្រើនបងប្អូនចា